ម្ដាយតារាចម្រៀងហងមាសកញ្ញាវីឌីណៃតបានទទួលមរណភាពហើយបន្ទាប់ពីបានចេញមកបួងសួងដើម្បីឲ្យម្ដាយខ្លួនឆ្លងផុតគ្រោះថ្នាក់ក្រោយមានអាការៈឈឺធ្ងន់ធ្ងរដោយសារតែជំងឺកូវីដ-19 និងកំពុងសម្រាប់ព្យាបាលនៅក្នុងបន្ទប់ ICU ក្នុងមន្ទីរពេទ្យខ្មែរសូវៀតពេលនេះជារឿងគួរឲ្យសោកស្ដាយបំផុតនៅក្នុងឆាកជីវិតកញ្ញាវីឌីណៃព្រោះអ្នកម្ដាយកញ្ញាត្រូវបានមជ្ឈិរាចឆក់យកជីវិតបាត់ទៅហើយ អ្នកស្រីមានវ័យចំណាស់អាយុ65ឆ្នាំនិងមានជំងឺប្រចាំកាយទៀតនោះទើបធ្វើឲ្យអ្នកស្រីបានទទួលមរណភាពនៅក្នុងថ្ងៃនេះតែម្ដងអ្វីដែលធ្វើឲ្យមហាជនមានការរន្ធត់និងខ្លោចចិត្តនោះគឺតារាចម្រៀងជើងចាស់លោកហូឡាវីបានផុសដោយក្តីក្រុកក្ដួលរងចាំផ្លូវភរិយាបណ្ដូលចិត្តវិលមកកាន់ផ្ទះវិញដោយក្តីសោកសានដោយលោកបានពោលថាអូនអើយសូមអូនត្រឡប់មកផ្ទះវិញប្តីអង្គុយចាំមើលផ្លូវប្រពន្ធទាំងទឹកភ្នែក តស៊ូឡើងអូនសាធុសាធុសូមជួបរំលែកមរណទុក្ខដល់ក្រុមចាំមួយនឹងក្រុមគ្រួសារលោកហូឡាវីនិងកញ្ញាវីឌីណៃនិងសូមបួងសួងជូនវិញ្ញាណក្ខន្ធអ្នកស្រីងួនសុផានីទៅកាន់សុគតិភព